ឹងតែល្អមើលទៀតហើយបងប្អូនការប្រកួតទូកឆ្នាំនេះបងប្អូនឥឡូវនេះយើងត្រៀមខ្លួនរួចរាល់ហើយបាទគោរពជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនដែលនិយមតែងតែស្រឡាញ់វិស័យទូកបាទថ្ងៃនេះគឺថាខ្ញុំបាទបានចុះមកដល់ខេត្តកំពង់ធំមកទស្សនាការធ្វើទូករបស់វត្តដួងសូរិយាហៅវត្តក្ដីដូងនៅខេត្តកំពង់ធំបាទហើយយើងមកទស្សនាទូកមួយគឺទូកដួងសូរិយាបុប្ផាស្ទឹងស្តែនបារមីក្ដីដូងដែលអ៊ំថ្ងៃទី3ប៉ះនរិនរាំងសីគឺថាល្អមើលហើយក៏ល្បីសរសៃមែនតើមកគូនឹងថ្ងៃទី3បងប្អូនបងប្អូនណាដែលចាំបានការប្រកួតរវាងដួងសូរិយាបុប្ផាស្ទឹងសែនបារមីក្ដីដូងនិងនរិនរាំងសីជ័យចិត្តបុត្ររបស់ខេត្តបាត់ដំបងគឺថាជក់ចិត្តមែនតើហើយថ្ងៃនេះដែរគឺថាជាមួយប្រតិជនវនីគឺមកសំណេះសំណាលជាមួយជាងមកសួរជាងថាយ៉ាងម៉េចហើយទូករបស់វត្តដួងសូរិយាថានឹងធ្វើឲ្យថ្ងៃណាគាត់ថាមួយខែមួយខែជាងគឺរួចរាល់ហើយត្រៀមគឺថាត្រៀមលេងហើយជាមួយនឹងការប្រកួតប៉ុណ្ណឹងទូកឆ្នាំ2024ការធ្វើនេះគឺថាសម្រិតសម្រាំងមែនតើហើយជាងនេះគឺជាងយកធ្វើមកគឺថាសម្រិតសម្រាំងយ៉ាងចំណានយ៉ាងចាស់ដៃហើយត្រៀមលេងកំពង់ធំយើងកុំភ្លេចគ្រប់ត្រទូកវត្តដួងសូរិយាឧផាស្ទឹងសែនបារមីក្ដីដូងផងហើយបងប្អូនណាដឹងថាទូកនៅវត្តណាមានវត្តណាមានធ្វើទូកទៀតអាច comment នៅខាងក្រោមវីដេអូនេះបានខ្ញុំបាទនឹងចុះទៅថតក៏ដូចជា review ធ្វើសាកសួរសំណេះសំណាលជាមួយមេជាងដែរយ៉ាងម៉េចដែរទូកយ៉ាងម៉េចដែរធ្វើទៅអុំទៅលឿនទេយ៉ាងណាសម្រាប់វីដេអូមួយនេះក៏បានដល់ទីបញ្ចប់ហើយបងប្អូនអរគុណច្រើនសម្រាប់ការគ្រប់គ្រងឈើ Đâu? Đó. Đó.